ដើម្បីលើកកម្ពស់ផលិតផលក្នុងស្រុកនៅក្នុងដំណើរទស្សនកិច្ចទៅកាន់ទីតាំងសិប្បកម្មផលិតចំណីអាហាររបស់ក្រុមហ៊ុន PPF Yami Manufacturing នៅក្នុងខណ្ឌសែនសុខដើម្បីស្វែងយល់បន្ថែមអំពីប្រតិបត្តិការនិងផ្តល់ការគាំទ្រចាំបាច់នានាជូនដល់ក្រុមហ៊ុនកាលពីថ្ងៃទី6ខែសីហាឆ្នាំ2024នេះលោករដ្ឋមន្ត្រីឧស្សាហកម្មបានលើកទឹកចិត្តឲ្យក្រុមហ៊ុនផលិតក្នុងស្រុកទាំងអស់នាំយកផលិតផលម្ហូបអាហារខ្មែរជូនដល់អតិថិជននៅទូទាំងពិភពលោកលោកហេមវ៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានលើកទឹកចិត្តឲ្យក្រុមហ៊ុនផលិតចំណីអាហារក្នុងស្រុកស្វែងរកអ្នកជំនួយម្ហូបអាហារខ្មែរដើម្បីលើកកម្ពស់ការកែច្នៃនិងការទទួលស្គាល់ម្ហូបខ្មែរលើឆាកអន្តរជាតិដោយនាំយកម្ហូបដែលមានរសជាតិដ៏សម្បូរបែបរបស់កម្ពុជាជូនដល់អតិថិជនទូទាំងពិភពលោកលោកហេមវ៉ាន់ឌីបានលើកទឹកចិត្តបែបនេះនៅក្នុងដំណើរទស្សនកិច្ចទៅកាន់ទីតាំងសិប្បកម្មផលិតចំណីអាហាររបស់ក្រុមហ៊ុន PPF Yami Manufacturing នៅក្នុងខណ្ឌសែនសុខដើម្បីស្វែងយល់បន្ថែមអំពីប្រតិបត្តិការនិងផ្តល់ការគាំទ្រចាំបាច់នានាជូនដល់ក្រុមហ៊ុននៅថ្ងៃទី6ខែសីហាឆ្នាំ2024នេះឱកាសនោះលោករដ្ឋមន្ត្រីបានកោតសរសើរពង្រឹងគុណភាពនិងស្តង់ដារចំណីអាហាររបស់ក្រុមហ៊ុនលោកបានលើកឡើងថាពាក្យខ្មែរធ្វើបានជាទឹះស្លោកដ៏សំខាន់ដែលរួមមិនត្រឹមតែការផលិតបានប៉ុណ្ណោះទេប៉ុន្តែផលិតបានហើយលោកបានទៀតទាំងនៅលើទីផ្សារជាតិនិងអន្តរជាតិជាមួយគ្នានោះលោកបានលើកទឹកចិត្តក្រុមហ៊ុនផលិតចំណីអាហារក្នុងស្រុកផ្សេងទៀតឲ្យផ្ដោតលើការលើកកម្ពស់ស្តង់ដារគុណភាពអនាម័យនិងសុខភាពចំណីអាហារដោយអាចយកគំរូពីសិប្បកម្ម PPF Yami Manufacturingបន្ថែមពីនេះលោករដ្ឋមន្ត្រីបានផ្ដល់អនុសាសន៍មួយចំនួនសម្រាប់ការអភិវឌ្ឍរបស់ក្រុមហ៊ុនរួមមានការបន្តលើកកម្ពស់អនាម័យនិងស្តង់ដារការស្រាវជ្រាវនិងប្រៀបធៀបរសជាតិជាមួយផលិតផលរបស់ប្រទេសជិតខាងដើម្បីបង្កើតរសជាតិពិសេសព្រមទាំងការផ្ដោតលើគុណភាពនិងបង្ហាញព័ត៌មានអំពីកម្រិតអាហារូបត្ថម្ភឬស្លាកសញ្ញាផលិតផលជាដើមលោកក៏បានលើកឡើងពីសារៈសំខាន់នៃការធ្វើយ៉ាងណាឲ្យផលិតផលអាចរក្សាទុកបានយូរកាត់បន្ថយថ្លៃដើមដើម្បីប្រកួតប្រជែងតម្លៃនិងធានាការត្រួតពិនិត្យគុណភាពតឹងរ៉ឹងដើម្បីទប់ស្កាត់ឧបទ្ទវហេតុណាមួយដែលអាចប៉ះពាល់ដល់កេរ្តិ៍ឈ្មោះក្រុមហ៊ុនសិប្បកម្ម PPF Yami Manufacturingប្រៀបដូចជាមេដែកធំមួយដែលមិនត្រឹមតែបង្កើតការងារសម្រាប់បុគ្គលិក30នាក់របស់ខ្លួនប៉ុណ្ណោះទេប៉ុន្តែសម្រាប់កសិករជាច្រើនដែលគ្រប់គ្រងវត្ថុធាតុដើមដល់ក្រុមហ៊ុននេះផងដែរលោកហេមវ៉ាន់ឌីបានលើកឡើងបន្ថែមពីសារៈសំខាន់នៃការបង្កើតប្រព័ន្ធអេកូឡូស៊ីដែលលើកកម្ពស់ស្តង់ដារគុណភាពនិងធានាបរិមាណដើម្បីបំពេញតម្រូវការផលិតពិសេសនៅពេលមានកំណើនតម្រូវការវត្ថុធាតុដើមខ្ពស់នាពេលអនាគតក្នុងអនុសាសន៍សំខាន់មួយទៀតលោកហេមវ៉ាន់ឌីឲ្យសហការជាមួយស្ថាប័នស្រាវជ្រាវដូចជាមន្ទីរពិសោធន៍និងសាកលវិទ្យាល័យដើម្បីធ្វើការស្រាវជ្រាវនិងអភិវឌ្ឍលើមុខផលិតផលនិងពង្រីកបច្ចេកវិទ្យាចំណីអាហារថ្មីៗបន្ថែមទៀតលោកហេមវ៉ាន់ឌីបញ្ជាក់បន្ថែមថាក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក៏ផ្ដល់ការគាំទ្រដល់វិស័យឯកជនលើការការពារកម្មសិទ្ធិបញ្ញាសម្រាប់នវានុវត្តន៍របស់ពួកគេផងដែរនិងបានលើកទឹកចិត្តឲ្យវិស័យឯកជនទាញយកអត្ថប្រយោជន៍ពីសេវាសាធារណៈរបស់ក្រសួងសិប្បកម្មផលិតចំណីអាហារ PPF Yami Manufacturing ត្រូវបានបង្កើតឡើងក្នុងឆ្នាំ2021និងបានវិវត្តពីអាជីវកម្មលក្ខណៈគ្រួសារដែលលក់តែតាមប្រព័ន្ធអនឡាញទៅជាសហគ្រាសដែលមានសក្តានុពលមួយបច្ចុប្បន្នក្រុមហ៊ុនផលិតផលិតផលដែលអាចទទួលទានបានភ្លាមៗ
ចំនួន8មុខមានដូចជាប្រហុកខ្ទិះប្រហុកអង្ក្រងនិងបុកត្រីឆ្អើរព្រមទាំងផលិតផលសម្រាប់ចម្អិនលាយគ្រឿងជាស្រេចដូចជាឆ្អឹងជំនីប្រឡាក់សាច់គោចំណិតនិងសាច់គោជ្រនួយជាដើមផលិតផលទាំងនេះត្រូវបានដាក់លក់នៅក្នុងផ្សារក្នុងស្រុកផ្សារទំនើបធំៗនិងភោជនីយដ្ឋានមួយចំនួននៅទូទាំងប្រទេសក្រុមហ៊ុនក៏បានចាប់ផ្ដើមនាំចេញផលិតផលរបស់ខ្លួនទៅកាន់ប្រទេសកូរ៉េកាលពីខែឧសភាឆ្នាំ2024នេះផងដែរលោកជាចត្រានាយកគ្រប់គ្រងទូទៅនៃក្រុមហ៊ុន PPF Yami Manufacturing បានលើកឡើងថាយើងបាននាំចេញផលិតផលចំនួន500គីឡូក្រាមទៅកាន់ប្រទេសកូរ៉េខាងត្បូងរួចហើយហើយយើងគ្រោងពង្រីកការនាំចេញរបស់យើងទៅកាន់ប្រទេសចំនួន5នាពេលខាងមុខដ៏ខ្លីទៀតលោកបន្ថែមថាបច្ចុប្បន្នក្រុមហ៊ុនផលិតគ្រឿងឧបភោគបរិភោគខ្មែរចន្លោះពី300ទៅ500កែវក្នុងមួយថ្ងៃនិងគ្រោងពង្រីកមុខផលិតផលរបស់ខ្លួនដូចជាគ្រឿងទេសទឹកជ្រលក់អាហារក្រៀមសម្រាប់ស្មុកខ្មែរនំបញ្ចុកខ្មែរនិងបង្អែមខ្មែរជាដើម